នៅក្នុងការចិញ្ចឹមមាន់ការផ្ដល់ចំណីបានត្រឹមត្រូវទៅតាមតម្រូវការរបស់មាន់គឺជារឿងចាំបាច់ពីព្រោះវាធ្វើឲ្យមាន់របស់យើងធំធាត់បានឆាប់រហ័សហើយចំណេញពេលវេលាគឺយើងឆាប់បានលក់ទៀតផងហើយជាពិសេសនោះទៀតគឺយើងត្រូវចេះផ្សំនៅចំណីដែលទៅសមស្របទៅតាមតម្រូវការរបស់មាន់ហើយវាចំណាយនៅថវិកាតិចពីព្រោះថាបើយើងចិញ្ចឹមមាន់ត្រឹមតែជាលក្ខណៈគ្រួសារដែលចិញ្ចឹមត្រឹម50ក្បាល100ក្បាលឬក៏200ក្បាលបើសិនបើយើងទិញចំណីពីទីផ្សារចំណីសម្រាប់ឲ្យវាស៊ីតែម្ដងនោះគឺវាចំណាយថវិកាអស់ច្រើនហើយយើងចំណេញបានតិចដោយមួយក្បាលនេះយើងអាចចំណេញចន្លោះពី4000ទៅ6000រៀលដូច្នេះហើយទើបយើងត្រូវតែចេះវិធីសាស្ត្រនៅការលាយចំណីសម្រាប់ខ្លួនឯងដើម្បីបំពន់មាន់សាច់របស់យើងឥឡូវនេះខ្ញុំនឹងបង្ហាញអំពីរបៀបលាយចំណីមាន់សាច់របស់យើងគឺមាន់ជំទង់ដែលមានទម្ងន់ចាប់ពី3ខាំឡើងទៅគឺយើងអាចឲ្យស៊ីបានហើយវាធំធាត់បានឆាប់រហ័សហើយរូបមន្តមួយនេះដែរក៏យើងអាចប្រើសម្រាប់បំពន់មាន់យើងដែលយើងចង់ឲ្យវាឆាប់ឡើងគីឡូនិងឆាប់បានលក់ចំពោះធាតុផ្សំនៅចំណីនេះគឺវាមានបាយមានកន្ទក់ត្រកួនចំពោះត្រកួននេះគឺយើងអាចនិយាយបានថាវាជាប្រភេទបន្លែបៃតងដែលយើងយកឲ្យតែរុក្ខជាតិបៃតងគឺយើងអាចយកមកលាយចូលគ្នាបានចំណីសម្រាប់ហើយនឹងមានអំបិលបន្តិចពីព្រោះថាចំណីយើងដាក់អំបិលទៅដើម្បីឲ្យវាប្រៃតែមាន់យើងស៊ីហើយវាផឹកទឹកកាលណាមាន់យើងផឹកទឹកច្រើនវាធ្វើឲ្យត្រជាក់សាច់ហើយវានឹងធំបានឆាប់រហ័សចំពោះការលាយនៅរូបមន្តមួយនេះគឺយើងប្រើចំណីសម្រាប់ដែលមាននៅផ្សារសម្រាប់មាន់សាច់យើងហ្នឹងគឺ1%នៃចំនួនចំណីសរុបដូច្នេះហើយវាធ្វើឲ្យយើងចំណាយនៅថវិកាតិចហើយការលាយចំណីនេះគឺយើងឲ្យស៊ី2ដងឬក៏3ដងនៅក្នុងមួយថ្ងៃអាស្រ័យទៅពេលបងប្អូនទំនេរអាចធ្វើការលាយចំណីនេះបានហើយដែលយើងឲ្យស៊ីក្នុងរយៈពេល1ខែហ្នឹងមាន់របស់យើងអាចឡើងគីឡូជាមធ្យមគឺបានកន្លះគីឡូសិនជាមាន់យើង1គីឡូយើងឲ្យស៊ី1ខែជាប់គ្នាទៅគឺវាអាចឡើងបាន1គីឡូកន្លះគឺយើងអាចលក់បានហើយនៅពេលដែលយើងលាយគឺយើងលាយច្របល់វាឲ្យបានចូលគ្នាសព្វល្អបែបនេះទៅហើយយើងដាក់ទឹកបន្តិចដើម្បីឲ្យវាសើមវាជាប់គ្នាបានល្អមាន់យើងវាងាយស្រួលស៊ីជាងយើងមិនប្រើទឹកចំពោះនៅរដូវត្រជាក់វិញគឺយើងអាចបន្ថែមនៅខ្ទឹមសដែលយើងចិញ្ច្រាំហើយលាយជាមួយនឹងចំណីនេះទៅគឺវាជួយបង្កើនកម្ដៅក្នុងខ្លួនដល់សត្វរបស់យើងវាជួយបង្ការនៅជំងឺផ្ដាសាយបានផងដែរចំពោះកសិកររបស់យើងដែលចិញ្ចឹមមាន់ជាលក្ខណៈគ្រួសារគឺគួរតែសាកល្បងធ្វើពីព្រោះថាវាចំណាយថវិកាអស់តិចវាធ្វើឲ្យយើងទទួលបាននៅប្រាក់ចំណេញកាន់តែច្រើនថែមទៀត